យើងដឹងថាខ្មែរមួយចំនួនទៅគ្រប់គ្រងលោកហ៊ុនសែនដោយសារអីហ៊ុនសែនមានលុយស៊ីស៊ីប្រាក់ហ៊ុនសែនអញ្ចឹងទៅហើយទៅអែបអបមនុស្សខ្មែរវាអញ្ចឹងវាខ្មាស់គេមែនទេហើយខ្មែរមួយចំនួនទៀតយើងដឹងថាទៅបាតកម្មដើម្បីទម្លាក់ហ៊ុនសែនដើម្បីអាណត្តិមានអាណត្តិនេះណាបើអ្នកណាចង់ប្តឹងដែលពួកខ្មែរនៅសហរដ្ឋអាមេរិកនឹងគឺចូលសញ្ជាតិមុនចូលសញ្ជាតិអាមេរិកគេសួរឲ្យតើអ្នកនឹងពាក់ព័ន្ធនឹងនយោបាយអត់ពាក់ព័ន្ធនឹងកុម្មុយនីអត់អញ្ចឹងបើបងប្អូនខ្មែរណាបានថតវីដេអូថតអីហ្នឹងសូមមេត្តាខលទៅលេខនេះបាទចូលចិត្តប្តឹងផ្ដាល់ខលទៅលេខ1-800-375-5283បាទខលទៅលេខ1-800-375-5283បាទយើងខលទៅលេខហ្នឹងទៅទៅដឹងខាងគេខាងគេចូលសញ្ជាតិអាមេរិក immigration ចូលសញ្ជាតិអាមេរិកហ្នឹងយើងអាចប្តឹងពួកហ្នឹងបានព្រោះអីពួកហ្នឹងចូលចិត្តប្តឹងរបបកុម្មុយនីសអញ្ចឹងបងប្អូនខ្មែរណាចូលចិត្តប្តឹងផ្ដាល់អាចប្តឹងបានព្រោះអីពួកហ្នឹងចូលសញ្ជាតិយើងបានស្បត់ទៅលើសហរដ្ឋអាមេរិកយើងស្បត់ចូលសញ្ជាតិគេអញ្ចឹងណាអញ្ចឹងខ្មែរណាចង់ប្រឆាំងគ្នាដើម្បីហ្នឹងយើងទៅប្តឹងគេទៅដើម្បីឲ្យគេបញ្ជូនពួកហ្នឹងទៅស្រុកខ្មែរវិញដើម្បីឲ្យពួកខាង immigration អាគៀងនឹងគេបញ្ជូនអញ្ចឹងអានឹងបានវាហេតុផលបើមិនអញ្ចឹងទេខ្មែរយើងទៅតាណាឆ្លោះគ្នាតាណឹងឥឡូវយើងចាំមើលទៅថ្ងៃស្អែកនេះដោយមានបកប្រឆាំងដោយមានបកគ្រប់គ្រងហ៊ុនសែនអញ្ចឹងហ៎អញ្ចឹងយើងឆ្លោះគ្នាអត់ចេះចប់អត់ចេះហើយមរិសាអីវាត្រង់ហ្នឹងណាអញ្ចឹងខ្ញុំពិបាកមែនទេខ្ញុំពិបាកនិយាយឃើញខ្មែរមួយក្រុមទៅសាពះសម្ដេចហើយពួកអស់ហ្នឹងយើងឃើញហើយពួកដែលចូលចិត្តគ្រប់គ្រងលោកហ៊ុនសែនពេលដែលលោកកែមលៃស្លាប់ឬក៏ពិសិដ្ឋពីលកាស្លាប់ឬក៏លោកឈុតវុធីអីហ្នឹងពួកហ្នឹងអត់ដឹងទេបាត់ព្រីឈើឯពួកហ្នឹងអត់ដឹងគិតពួកហ្នឹងពួកគួរគិតតែរឿងលុយលុយអញ្ចឹងទៅគិតតែស្រុកខ្មែរសប្ងៃនៅកំពង់សោមសិតតែចិននៅស្រុកខ្មែរសបូយួននេះវាអត់ខ្វល់ទេវាខ្វល់តែហ៊ុនសែនដឹកនាំតោះចូលក្រាមជួពួកហ្នឹងអញ្ចឹងខ្ញុំអត់គ្រប់គ្រងទេពួកឯងអញ្ចឹងខ្ញុំចង់ឃើញស្រុកខ្មែរមាននាយករដ្ឋមន្ត្រីថ្មីមានគំនិតថ្មីមានអ្នកដឹកនាំថ្មីតែអញ្ចឹងទេវាបាក់ពួកអញ្ចឹងបន្តថាប្របាខ្ញុំប្របាដោះស្រាយរឿងខ្មែរយើងឥឡូវហ្នឹងយើងចាំមើលតាមដានទាំងអស់គ្នាខ្ញុំចង់ឲ្យខ្ញុំនិយាយថ្ងៃនេះនិយាយថាបើបងប្អូនណាចូលចិត្តប្តឹងផ្ដាល់ពួកដែលចូលសញ្ជាតិហើយនៅអាគំនិតគុំមនេះហ្នឹងបងប្អូនអាចដឹងដោយលេខទូរស័ព្ទខ្ញុំថាអញ្ចឹងគឺតំណាក់តំណងទៅលេខអ្នកណាចេះអង់គ្លេសភាសាអង់គ្លេសជួយចាត់ប្តឹងផ្ដាល់ខលទៅលេខហ្នឹងទៅគឺលេខ100លេខ1-800-375-5283បាទអញ្ចឹងខលទៅលេខហ្នឹងទៅបងប្អូនណាដែលចេះអង់គ្លេសអាចខលទៅហើយយករូបថតនិងយកវីដេអូហ្នឹងទៅតំណាក់តំណងគេទៅអញ្ចឹងពីអ្នកនិពន្ធនៃសមុទ្រសុំប្រាំផ្សាយទៅបងប្អូនទៅប៉ុណ្ណេះហើយយើងជេរបញ្ចោនេះវាអត់បានហេតុផលទេអញ្ចឹងយើងតំណាក់តំណងស្ថានទូតអាមេរិកនឹងទៅហើយគេនឹងដោះស្រាយឲ្យគេនឹងធ្វើជូនហើយគេនឹងយកវិភាសាទៅមួយសហរដ្ឋអាមេរិកតើគេគិតយ៉ាងម៉េចដែរដែលចូលសញ្ជាតិសហរដ្ឋអាមេរិកហើយយើងដឹងឮហើយយើងស្បត់ស្បែកហើយដូចជាអ្នកនាងឆោមជវិននេះអញ្ចឹងជាដើមអញ្ចឹងណាបានសញ្ញាបត្រសញ្ជាតិគេហើយតែយកអាកំណត់ថោកទាបកណិតដាស្រុកខ្មែរហើយនាងហ្នឹងគឺមកតរមមកដល់ស្រុកគេគឺនាំគ្នាជរត់ជាមួយព្រំស៊ីវិធីទៅដល់កាណាដារឿងរ៉ាវនៅកាណាដាហើយបានទៅនៅកាលីហ្វ័រញ៉ាឥឡូវយើងឃើញហើយអញ្ចឹងយើងអាចនិយាយបានខ្មែរជាច្រើនពួកហ្នឹងអត់សូវចេះដឹងឯងពួកហ្នឹង
នាមតាចូលសញ្ជាតិគេប៉ុន្តែអត់មានបានរៀនសូត្រតែប្រទេសគេដូរនាយករដ្ឋមន្ត្រីនឹងប្រមាណអាណត្តិអញ្ចឹងពួកនឹងនាមតាទទួលសញ្ជាតិពេលខ្លះយកលុយទៅសួរទៅប៉ាន់អញ្ចឹងទៅវាអត់មានចំណេះដឹងទេខ្ញុំឃើញជាច្រើនអ្នកគ្រប់គ្រងហ៊ុនសែនដោយសារអត់មានចំណេះដឹងអញ្ចឹងយើងពិបាកប្រកាន់គេថាមនុស្សអត់ចេះដឹងវារត់រួគ្នាអានាយករដ្ឋមន្ត្រីមិនចេះដឹងវារត់រួគ្នាអញ្ចឹងដល់ពេលយើងអ្នករៀនអ្នកសូត្រយើងដឹងពីច្បាប់ពីទម្លាប់អញ្ចឹងប្រជាជនវាលក្ខណៈអញ្ចឹងគេថាអានាងរត់រួមានលក្ខអាខាត់លក្ខរត់រួបាតផ្សារអញ្ចឹងពួកអានេះអត់ចេះដឹងវារត់រួពួកអាល្ងឹតល្ងងដូចគ្នាអញ្ចឹងអញ្ចឹងបើថាយើងមើលចំណេះដឹងពួកហ្នឹងមានកម្រិតប្រមាណអាចចំណេះដឹងសំខាន់ណាចំណេះដឹងការសែបគប់វាក្បែរក្បែរគ្នាវាអត់ទៅណាបើអ្នកចេះដឹងគឺរត់រួអ្នកចេះអ្នកច្បាប់អ្នកទម្លាប់អ្នកវាចឹងអានឹងខ្ញុំចង់បកស្រាយទៅដល់បងប្អូនខ្មែរបានដឹងជាសេះជឺគឺបងប្អូនដែលនៅស្រុកខ្មែរក្តៅក្រហាយដែលពួកគណៈអ្នកនៅអាមេរិកហ្នឹងគាំទ្រលោកហ៊ុនសែនក្តៅក្រហាយជេរប្រចាំបងយល់មិនទាំងអស់ហេះចំពោះបងគិតថាប្រទេសយើងគួរតែមានអ្នកដឹកនាំថ្មីមានគំនិតថ្មីហើយចង់សង្ឃឹមថាហ៊ុនសែនតែបន្តិចទៀតគាត់ស្លាប់បាត់ហើយអញ្ចឹងពួកនឹងវាអត់មានអីថិតថេទេដល់កណាគាត់ស្លាប់ពួកយើងជាយុវជនដូចជាបងដូចបងប្អូនដែលចូលចិត្តគំនិតថ្មីអាប់ដេតយើងទៅជួយស្រុកទេសអញ្ចឹងយើងអាចមករយៈទៀតឥឡូវមេឃកំពុងភ្លៀងកំពុងខ្ជុះឆ្លោះគ្នាអញ្ចឹងណាវាជាករណីមួយកំពុងខ្ជុះកំពុងភ្លៀងអញ្ចឹងបើថាបន្តិចទៀតត្រាំត្រឹមតែ5ឆ្នាំទៅតិចទៀតយើងជាយុវជនយើងនឹងអាចប្រឡូកប្រជែងប្រឡងប្រជែងជាមួយនឹងក្រុមរបស់នឹងបានអញ្ចឹងខ្ញុំចង់បកស្រាយជាងខ្ញុំថាអត់ចង់ចេញវីដេអូខ្ញុំចង់បកស្រាយឲ្យខ្មែរយើងយល់ដឹងពីចំណុចហ្នឹងអញ្ចឹងមិនថាអ្នកខ្លះណាកូនកាត់ចិនវាគិតតែលុយដូចខ្ញុំថាអញ្ចឹងគិតតែពីរឿងលុយអត់គិតពីរឿងអ្វីដែលសអ្វីដែលខ្មៅឯងកូនកាត់យួនវាគិតតែពីរឿងដីឯងដល់ពេលយើងជាខ្មែរយើងឃើញភាពអយុត្តិធម៌បាត់ទឹកដីយើងព្រួយបារម្ភណាយើងខ្លិចខ្លាចបាត់ពូជសាសន៍យើងអញ្ចឹងវាបាត់ទឹកដីដោយចម្ប៉ាដូចអញ្ចឹងវាករណីច្រើនណាសម្បត្តិខ្ញុំនៅធ្វើការក៏ខ្ញុំនៅឆ្លៀតពេលមើលអំពីនយោបាយខ្មែរខ្ញុំឈាមជាខ្មែរខ្ញុំមើលចាព័ត៌មាននៅញូវយ៉កគឺល្អមើលឃើញខ្មែរយើងឆ្លោះគ្នាឲ្យគេមើលពីពិបាកប្រទេសដតីទីគេមើលគេមកប្រជុំនយោបាយរដ្ឋមន្ត្រីប្រទេសផ្សេងគេមកប្រជុំអត់មានណាបតកម្មមានតែពូជសាសន៍ខ្មែរយើងមួយដែលពូជសាសន៍ដែលនិយាយខ្មែរដូចគ្នាស្ដាប់មិនបានមិនចេះជួយគ្នាចេះតែក្តីត្រួយហើយអាចឃើញអ្នកណាមានរត់រួខ្ញុំអត់អញ្ចឹងខ្ញុំប្រើអ្វីដែលចំណេះខ្ញុំមានបើឃើញអ្នកណាមានគេមានតែគេខ្ញុំអត់មុំខ្ញុំមិនទៅត្រួនឹងអាពួកអ្នកមានទេព្រោះអីខ្លះណាខ្លួនក្រហើយតែចូលចិត្តសែបគប់អ្នកមានដល់ពេលអញ្ចឹងហើយទៅរណបគេចំពោះខ្ញុំអត់ចូលចិត្តរណបគេខ្ញុំធ្វើអ្វីដែលខ្លួនយើងមានសមត្ថភាពយើងមានអញ្ចឹងហើយខ្ញុំខកចិត្តដែលឃើញខ្មែរដែលនៅសហរដ្ឋអាមេរិកហើយដឹងឮហើយយល់ហើយស្រុកគេច្បាប់មិនម៉េចប្រទេសគេជឿនលឿនមិនម៉េចមួយមួយជីះឡានអស់ហើយពួកអាកំណត់ហ្នឹងកំណត់ចោលម៉ាស៊ីនកំណត់ថោកទាបវាអត់ដឹងថាប្រជាជនខ្មែរអាខ្លះណាយំបាត់ដីអាខ្លះណាយំបាត់រកការងារវាអត់ដឹងថាស្រុកសាលារៀននិស្សិតមួយឆ្នាំអត់មានការងារធ្វើពួកវាអត់ខ្វល់វាខ្វល់ធ្វើម៉េចឲ្យបានរស់កូនចៅវាធ្វើម៉េចឲ្យតហ៊ុនសែនឲ្យលុយវាបន្តិចតួចគឺវាងប់ងល់វាអត់រួចយុត្តិធម៌ឲ្យខ្មែរស្រែកយំឯពួកហ្នឹងវាអត់ដឹងពើរមៀនថាស្រុកខ្មែរបញ្ហាធំម៉េចខ្ជុះភ្លៀងម៉េចពួកវាអត់ដឹងវាគិតថាហ៊ុនសែនអាហ្នឹងវាជាករណីមួយដែលមិនអាចទាញចិត្តពួកវាបានហើយក៏យើងបើខ្ញុំជាព្រះវិញខ្ញុំទៅដល់ជុកវាឲ្យទៅคลายទៅជាសត្វទៅជាស្អីមួយឯងព្រោះបើយើងជាព្រះបើខ្ញុំវាមិនព្រះអញ្ចឹងយើងទៅបញ្យល់ម៉េចបើមនុស្សវាកំណត់វាអញ្ចឹងគេថាដូចខ្ញុំថាទៀតនាងវារត់រួនអ្នកអខាត់លាក់រត់វោអាបាត់ផ្សារផឹកជូបអ្នកផឹកអ្នកល្ងងខ្លៅជូបអ្នករត់ល្ងងខ្លៅហើយបើអ្នកចេះដឹងវារត់រួនអ្នកចេះដឹងទេវតារត់រួនទេវតាមនុស្សរត់រួនមនុស្សអាហ្នឹងវាចឹងណា
ពីបងអ្នកនិពន្ធនេះសម្បត្តិសុំតែនិយាយតែប៉ុណ្ណេះក្នុងថ្ងៃស្អែកថ្ងៃ27 28 29យើងតាមដានទាំងអស់គ្នាតើយ៉ាងម៉េចសភាពការនៅទីក្រុងញូវយ៉កដែលជាករណីមួយដែលខ្មែរយើងធ្វើឲ្យខ្មាស់ពិភពលោកគេមើលថាការប្រជុំសហប្រជាជាតិនឹងប្រមាណប្រទេសនឹងមានតែជនជាតិយើងមួយដែលខ្ញុំមានការផ្សព្វផ្សាយមែនទែនដែលឃើញខ្មែរយើងខំគ្នាក្នុងស្រុកមិនអស់ចិត្តខំគ្នានៅក្រៅប្រទេសទៀតវាធ្វើឲ្យក្មេងចំនួនក្រោយមើលជាសេះសង្គម Facebook បានផ្ដល់ព័ត៌មានជាច្រើនទៅដល់បងប្អូនខ្មែរអញ្ចឹងខ្ញុំអត់បានចូលរួមទេនៅក្នុងថ្ងៃបាតកម្មហ្នឹងដោយសារខ្ញុំមានការងារខ្ញុំចូលចិត្តធ្វើអ្វីនិយាយអ្វីដែលជាហេតុជាផលប៉ុណ្ណឹងថាខ្មែរមួយចំនួនទៅគ្រប់គ្រងលោកហ៊ុនសែនដោយសារអីហ៊ុនសែនមានលុយស៊ីប្រាក់ហ៊ុនសែនអញ្ចឹងទៅហេះទៅអែបអបមនុស្សខ្មែរវាអញ្ចឹងវាខ្មាស់គេមែនទេហើយខ្មែរមួយចំនួនទៀតយើងដឹងថាទៅបាតកម្មដើម្បីទម្លាក់ហ៊ុនសែនដើម្បីអាណត្តិមានអាណត្តិនេះណាបើអ្នកណាចង់ប្តឹងដែលពួកខ្មែរនៅសហរដ្ឋអាមេរិកនឹងគឺចូលសញ្ជាតិមុនចូលសញ្ជាតិអាមេរិកគេសួរឲ្យតើអ្នកនឹងពាក់ព័ន្ធនឹងនយោបាយអត់ពាក់ព័ន្ធនឹងកុម្មុយនីសអត់អញ្ចឹងបើបងប្អូនខ្មែរណាបានថតវីដេអូថតអីហ្នឹងសូមមេត្តាខលទៅលេខនេះបាទចូលចិត្តប្តឹងផ្ដល់ខលទៅលេខ1-800-375-5283បាទខលទៅលេខ1-800-375-5283បាទយើងខលទៅលេខហ្នឹងទៅដឹងខាងគេចូលសញ្ជាតិអាមេរិក immigration ចូលសញ្ជាតិអាមេរិកហ្នឹងយើងអាចប្តឹងពួកហ្នឹងបានព្រោះអីពួកហ្នឹងចូលចិត្តប្តឹងរបបកុម្មុយនីសអញ្ចឹងបងប្អូនខ្មែរណាចូលចិត្តប្តឹងផ្ដាល់អាចប្តឹងបានព្រោះអីពួកហ្នឹងចូលសញ្ជាតិយើងបានស្បត់ទៅលើសហរដ្ឋអាមេរិកយើងស្បត់ចូលសញ្ជាតិគេអញ្ចឹងណាអញ្ចឹងខ្មែរណាចង់ប្រឆាំងគ្នាដើម្បីហ្នឹងយើងទៅប្តឹងគេទៅដើម្បីឲ្យគេបញ្ជូនពួកហ្នឹងទៅស្រុកខ្មែរវិញដើម្បីឲ្យពួកខាង immigration អាគៀងហ្នឹងគេបញ្ជូនអញ្ចឹងអាហ្នឹងបានវាហេតុផលបើមិនអញ្ចឹងទេខ្មែរយើងទៅតាណាឆ្លោះគ្នាទៅនឹងឥឡូវយើងចាំមើលទៅថ្ងៃស្អែកនេះដោយមានបកប្រឆាំងដោយមានបកគាំទ្រហ៊ុនសែនអញ្ចឹងហ៎អញ្ចឹងយើងឆ្លោះគ្នាអត់ចេះជាប់អត់ចេះហើយមរិសាអីវាត្រង់ហ្នឹងណាអញ្ចឹងខ្ញុំពិបាកមែនទេខ្ញុំពិបាកនិយាយឃើញខ្មែរមួយក្រុមទៅសពះសម្ដេចហើយពួកអស់ហ្នឹងយើងឃើញហើយពួកដែលចូលចិត្តគាំទ្រលោកហ៊ុនសែនពេលដែលលោកកែមលៃស្លាប់ឬក៏ពិសិដ្ឋពីលកាស្លាប់ឬក៏លោកឈុតវុធីអីហ្នឹងពួកហ្នឹងអត់ដឹងទេបាត់ព្រីឈើឯពួកហ្នឹងអត់ដឹងគិតពួកហ្នឹងពួកគួគិតតែរឿងលុយអញ្ចឹងទៅគិតតែស្រុកខ្មែរសប្ដងនៅកំពង់សោមសិតតែចិននៅស្រុកខ្មែរសបូយួននេះវាអត់ខ្វល់ទេវាខ្វល់តែហ៊ុនសែនដឹកនាំតោះចូលក្តាមជួពួកហ្នឹងអញ្ចឹងខ្ញុំអត់គ្រប់គ្រងទេពួកនេះអញ្ចឹងខ្ញុំចង់ឃើញស្រុកខ្មែរមាននាយករដ្ឋមន្ត្រីថ្មីមានគំនិតថ្មីមានអ្នកដឹកនាំថ្មីតែអញ្ចឹងទេវាបាក់ពួកអញ្ចឹងបន្តថាប្របាកខ្ញុំប្របាកដោះស្រាយរឿងខ្មែរយើងឥឡូវហ្នឹងយើងចាំមើលតាមដានទាំងអស់គ្នាខ្ញុំចង់ឲ្យខ្ញុំនិយាយថ្ងៃនេះនិយាយថាបើបងប្អូនណាចូលចិត្តប្តឹងផ្ដាល់ពួកដែលចូលសញ្ជាតិហើយនៅអាគំនិតបាទគុំមនេះហ្នឹងបងប្អូនអាចដឹងដោយលេខទូរស័ព្ទខ្ញុំថាអញ្ចឹងគឺតំណាក់តំណងទៅលេខអ្នកណាចេះអង់គ្លេសភាសាអង់គ្លេសជួយចាត់ប្តឹងផ្ដាល់ខលទៅលេខហ្នឹងទៅគឺលេខ100លេខ1-800-375-5283បាទអញ្ចឹងខលទៅលេខហ្នឹងទៅបងប្អូនណាដែលចេះអង់គ្លេសអាចខលទៅហើយយករូបថតនិងយកវីដេអូហ្នឹងទៅតំណាក់តំណងគេទៅ
អញ្ចឹងពីអ្នកនិពន្ធនៃសមុទ្រសុំប្រាំផ្សាយតបងប្អូនទៅប៉ុណ្ណេះហើយយើងជេរបញ្ចោនេះវាអត់បានហេតុផលទេអញ្ចឹងយើងតំណាក់តំណងស្ថានទូតអាមេរិកនឹងទៅហើយគេនឹងដោះស្រាយឲ្យគេនឹងធ្វើជូនហើយគេនឹងយកវិភាសាទៅមួយសហរដ្ឋអាមេរិកតើគេគិតយ៉ាងម៉េចដែរដែលជួសញ្ជាតិសហរដ្ឋអាមេរិកហើយយើងដឹងឮហើយយើងស្បត់ស្បែកហើយដូចជាអ្នកនាងឆោមជូវិននេះអញ្ចឹងជាដើមអញ្ចឹងបានសញ្ញាបត្រសញ្ជាតិគេហើយតែយកអាកំណត់ថោកទៀបកំណត់ស្រុកខ្មែរហើយនាងនឹងគឺមកតរាំមកដល់ស្រុកគេគឺនាំគ្នាជរត់ជាមួយព្រំស៊ីវិធីទៅដល់កាណាដារឿងរ៉ាវនៅកាណាដាហើយបានទៅនៅកាលីហ្វ័រញ៉ាឥឡូវយើងឃើញហើយអញ្ចឹងយើងអាចនិយាយបានខ្មែរជាច្រើនពួកនឹងអត់សូវចេះដឹងឯងពួកនឹងនាមតាចូលសញ្ជាតិគេប៉ុន្តែអត់មានបានរៀនសូត្រតែប្រទេសគេដូរនាយករដ្ឋមន្ត្រីនឹងប្រមាណអាណត្តិអញ្ចឹងពួកនឹងនាមតាទទួលសញ្ជាតិពេលខ្លះយល់លុយទៅសួរទៅប៉ាន់ហ្នឹងទៅអត់មានចំណេះដឹងទេខ្ញុំឃើញជាច្រើនអ្នកគ្រប់គ្រងហ៊ុនសែនដោយសារអត់មានចំណេះដឹងអញ្ចឹងយើងពិបាកប្រកាន់គេថាមនុស្សអត់ចេះដឹងវារត់រួលគ្នាអានាយករដ្ឋមន្ត្រីមិនចេះដឹងវារត់រួលគ្នាអញ្ចឹងដល់ពេលយើងអ្នករៀនអ្នកសូត្រយើងដឹងពីច្បាប់ពីទម្លាប់អញ្ចឹងប្រជាជនវាលក្ខណៈអញ្ចឹងគេថាអានាងរត់រួលមានលក្ខអខាត់លក្ខរត់រួលបាតផ្សារអញ្ចឹងពួកអានេះអត់ចេះដឹងវារត់រួលពួកអាល្ងឹតល្ងងដូចគ្នាអញ្ចឹងអញ្ចឹងបើថាយើងមើលចំណេះដឹងពួកនឹងមានកម្រិតប៉ុន្មានអាចំណេះដឹងសំខាន់ណាសំណេះដឹងការសែបគប់វាក្បែរគ្នាវាអត់ទៅណាបើអ្នកចេះដឹងគេរត់រួលអ្នកចេះអ្នកច្បាប់អ្នកទម្លាប់អ្នកវាចឹងអានឹងខ្ញុំចង់បកស្រាយទៅដល់បងប្អូនខ្មែរបានដឹងជាសេះជឺគឺបងប្អូនដែលនៅស្រុកខ្មែរក្តៅក្រហាយដែលពួកគណៈនេះនៅអាមេរិកនឹងគាំទ្រលោកហ៊ុនសែនក្តៅក្រហាយជេរបញ្ចោបងយល់មិនទាំងអស់ហេះចំពោះបងគិតថាប្រទេសយើងគួរតែមានអ្នកដឹកនាំថ្មីមានគំនិតថ្មីហើយចង់សង្ឃឹមថាហ៊ុនសែនតែបន្តិចទៀតគាត់ស្លាប់បាត់ហើយអញ្ចឹងពួកនឹងវាអត់មានអីថិតថេទេដល់កណាគាត់ស្លាប់ពួកយើងជាយុវជនដូចជាបងដូចបងប្អូនដែលចូលចិត្តគំនិតថ្មីអាប់ដេតយើងទៅជួយស្រុកទេអញ្ចឹងយើងអាចរយៈទៀតឥឡូវមេកំពុងភ្លៀងកំពុងខ្ជុះឆ្លោះគ្នាអញ្ចឹងណាវាជាករណីមួយកំពុងខ្ជុះកំពុងភ្លៀងអញ្ចឹងបើថាបន្តិចទៀតត្រាំត្រឹមតែ5ឆ្នាំទៅតិចទៀតយើងជាយុវជនយើងនឹងអាចប្រឡូកប្រជែងប្រឡងប្រជែងជាមួយនឹងក្រុមរបស់នឹងបានអញ្ចឹងខ្ញុំចង់បកស្រាយខ្ញុំថាអត់ចង់ចេញវីដេអូខ្ញុំចង់បកស្រាយឲ្យខ្មែរយើងយល់ដឹងពីចំណុចហ្នឹងអញ្ចឹងមិនថាអ្នកខ្លះណាកូនកាត់ចិនវាគិតតែលុយដូចខ្ញុំថាអញ្ចឹងគិតតែពីរឿងលុយអត់គិតពីរឿងអវ័យដែលសអវ័យដែលខ្មៅឯងកូនកាត់យួនវាគិតតែពីរឿងដីឯងដល់ពេលយើងជាខ្មែរយើងឃើញភាពអយុត្តិធម៌បាត់ទឹកដីយើងព្រួយបារម្ភណាយើងខ្លិចខ្លាចបាត់ពូជសាសន៍យើងអញ្ចឹងវាបាត់ទឹកដីដោយចម្ប៉ាដូចអញ្ចឹងវាករណីច្រើនណាសម្បត្តិខ្ញុំនៅធ្វើការក៏ខ្ញុំនៅឆ្លៀតពេលមើលអំពីនយោបាយខ្មែរខ្ញុំឈាមជាខ្មែរខ្ញុំមើលចឹងពលរដ្ឋនៅញូវយ៉កគឺល្អមើលឃើញខ្មែរយើងឆ្លោះគ្នាឲ្យគេមើលពីពិបាកប្រទេសដតីទីគេមើលគេមកប្រជុំនយោបាយរដ្ឋមន្ត្រីប្រទេសផ្សេងគេមកប្រជុំអត់មានណាបាតកម្មនេះមានតែពូជសាសន៍ខ្មែរយើងមួយដែលពូជសាសដែលនិយាយខ្មែរដូចគ្នាស្ដាប់មិនបានមិនចេះជួយគ្នាចេះតែក្តិចត្រួយថាឃើញអ្នកណាមានរត់រួចខ្ញុំអត់អញ្ចឹងខ្ញុំប្រើអ្វីដែលចំណេះខ្ញុំមានបើឃើញអ្នកណាមានគេមានតែគេខ្ញុំអត់មុំខ្ញុំមិនទៅត្រួយនឹងអាពួកអ្នកមានទេព្រោះអីខ្លះណាខ្លួនក្រឯតែចូលចិត្តសែបគប់អ្នកមានដល់ពេលអញ្ចឹងហើយទៅរណបគេចំពោះខ្ញុំអត់ចូលចិត្តរណបគេខ្ញុំធ្វើអ្វីដែលខ្លួនយើងមានសមត្ថភាពយើងមានអញ្ចឹងហើយខ្ញុំខកចិត្តដែលឃើញខ្មែរដែលនៅសហរដ្ឋអាមេរិកហើយដឹងលឺហើយយល់ហើយស្រុកគេច្បាប់មិនប្រទេសគេជឿនលឿនមិនមួយមួយជីឡានអស់ហើយពួកអាកំណត់នឹងកំណត់ចោលម៉ាស៊ីនកំណត់ថោកទៀបវាដឹងថាប្រជាជនខ្មែរអាខ្លះណាយំបាត់ដីអាខ្លះណាយំបាត់
រោគការងារវាដឹងថាស្រុកសាលារៀននិស្សិតមួយឆ្នាំឆ្នាំអត់មានការងារធ្វើវក់វាអត់ខ្វល់វាខ្វល់ធ្វើម៉េចឲ្យបានរស់កូនចៅវាធ្វើម៉េចឲ្យតាហ៊ុនសែនឲ្យលុយវាបន្តិចតួចគឺវាងប់ងល់វាអត់រួចយុត្តិធម៌ឲ្យខ្មែរស្រែកយំឯពួកហ្នឹងវាអត់ដឹងពើរមៀនថាស្រុកខ្មែរបញ្ហាធំម៉េចខ្ជុះភ្លៀងម៉េចពួកវាអត់ដឹងវាគិតថាហ៊ុនសែនអាហ្នឹងវាជាករណីមួយដែលមិនអាចទាញចិត្តពួកវាបានហើយក៏យើងបើខ្ញុំជាព្រះវិញខ្ញុំទៅដល់ជប់វាឲ្យទៅខ្លាយទៅជាសត្វទៅជាស្អីមួយឯងព្រោះបើយើងជាព្រះបើខ្ញុំវាមិនព្រះអញ្ចឹងយើងទៅពយល់ហ្មងបើមនុស្សវាកំណត់វាអញ្ចឹងគេថាដូចខ្ញុំថាទៀតនាងវារត់ព្រោះអ្នកអខាត់លាក់រត់វូអបាត់ផ្សាផឹកជូបអ្នកផឹកអ្នកល្ងងខ្លៅជូបអ្នករត់ល្ងងខ្លៅហើយបើអ្នកចេះដឹងវារត់រួអ្នកចេះដឹងទេវតារត់រួទេវតាមនុស្សរត់រួមនុស្សអាហ្នឹងវាចាណាពីបងអ្នកនិពន្ធនេះសម្បត្តិសុំតែនិយាយតែប៉ុណ្ណេះក្នុងថ្ងៃស្អែកថ្ងៃ27 28 29យើងតាមដានទាំងអស់គ្នាតើយ៉ាងម៉េចសភាពការនៅទីក្រុងញូវយ៉កដែលជាករណីមួយដែលខ្មែរយើងធ្វើឲ្យខ្មាស់ពិភពលោកគេមើលថាការប្រជុំសហប្រជាជាតិនឹងប្រមាណប្រទេសហ្នឹងមានតែជនជាតិយើងមួយដែលខ្ញុំមានការផ្សព្វផ្សាយមែនទែនដែលឃើញខ្មែរយើងខំគ្នាក្នុងស្រុកមិនអស់ចិត្តខំគ្នានៅក្រៅប្រទេសទៀតវាធ្វើឲ្យក្មេងចំនួនក្រោយមើលជាសេសង្គម Facebook បានផ្ដល់ព័ត៌មានជាច្រើនទៅដល់បងប្អូនខ្មែរអញ្ចឹងខ្ញុំអត់បានចូលរួមទេនៅក្នុងថ្ងៃបដកម្មហ្នឹងដោយសារខ្ញុំមានការងារខ្ញុំចូលចិត្តធ្វើអ្វីនិយាយអ្វីដែលជាហេតុជាផលតែប៉ុណ្ណឹង